ទស្សនៈការប្រកួតគូអន្តរជាតិរបស់គូទី2ត្រូវជាគូទី3មើលប្រចាំសប្តាហ៍នេះទឹកទី1ដែលមានការប៉ះទង្គិចសម្ពោហើយនឹងកីឡាករវត្តចារនេះវិញមកទៅចលោគ្នាទៅមកសិនតតស្ដាំចាក់វិញបាទវិញខ្ញុំចាប់អារម្មណ៍បាទសម្រាប់កីឡាករគុំសម្បូរបាទនៅមុននេះប្រហែលម៉ោងបាទគឺគេធ្វើដំណើរមកសង្វៀនស៊ីនស៊ីដើម្បីធ្វើការប្រកួតបាទចៃដនខ្ញុំបានឃើញគាត់បាទគឺគាត់ចុះពីរបងបាទទៅដៅមកពីទៀនជ្រោយវ៉ាមកវិញចាក់ជួយមកជើងដោយកីឡាករបង្គោលគៀវវត្តឆាលដេតគាត់ជួយដោយសម្បូចាក់ជួយថែមួយទៀតជួយមកជើងគាត់ថែមគាត់ឆ្វេងសងទៅវិញខ្លាំងខ្លាំងដោយវត្តចរនេធាក់ឆ្វេងថែមួយទៀតបាទបើទោះបីជាស្ទាបស្ទង់គ្នាពិតមែនក៏ដោយក៏ប៉ុន្តែអ្នកទាំងពីរគឺប្រើកម្លាំងខ្លាំងខ្លាំងបាទក្នុងការស្ទាបស្ទង់គ្នាទៅវិញទៅមកមិនថើថើទេបាទគឺធាក់ខ្លាំងខ្លាំងតែម្ដងគាត់ក៏ខ្លាំងខ្លាំងដែរធាក់មកជួឆ្វេងនៅសម្បូរព្រោះឲ្យវត្តចរនេទៀតវិញចូលពលផ្លូវអ្នកវិញថែមួយទៀតយោជឯកធៈឆ្វេងដោយវត្តឆារដេតអ្នកឆ្វេងថែមយាមដើរចូលតត់ស្ដាំបើជើងខាងក្រោមលោកអាញាកដាលធ្វើការទឿនអ្នកទាំងពីរបាទវាយឲ្យអស់ពីសមត្ថភាពតែជាត្រឡប់ទៅហើយបាទទឹកទី1គឺតែតែវាយស្ទាបស្ទង់បច្ចេកទេសតត់បើជើងស្ដាំដោយវត្តឆារនេះសម្ពោដើរចូលជួយមកជើងចាប់ទឹកទី1គុំសម្បូរឲ្យនឹងវត្តឆារ៉េចូលដល់ទឹកទី2ជួយមកជើងរងជាប់ដោយវត្តឆារ៉េគាត់ស្ដាំសងវិញបាទសម្បូរក៏សងមកជើងជួយទៅវិញលឿនលឿនផងដែរតែមកជាជាមដើរចូលបាទកំពុងតែគិតថាត្រូវតទៅខាងណាគាត់មកជើងឆ្វេងបាត់ឆារនេះជាជាមដើរចូលមកកណ្ដាលសុភានគាត់មកជើងស្ដាំរងជាប់ឆ្វេងគាត់ផងវិញគាត់មកជើងស្ដាំរងជាប់ទៀតគាត់ឆ្វេងផងវិញរងជាប់ដូចគ្នាចឹងតាំងតាំងពីដើមតាំងពីពីប្រកបពេលនេះអត់តន់មានអ្នកវាយយកពូបានឡើយទេគាត់មកជើងឆ្វេងស្ដាំគាត់សងគាត់ស្ដាំរងជាប់អ្នកស្ដាំហើយចូលគាត់ស្ដាំរងជាប់ទៀតអ្នកឆ្វេងគាត់ឆ្វេងតាមរំគប់តត់ឆ្វេងចូលគល់ផ្លូវប្រកួតជាបន្តគាត់មកជើងស្ដាំរងជាប់តត់ឆ្វេងសងវិញបាទកំពុងជើងខ្លាំងរៀងរៀងខ្លួននៅទីបាទគាត់ដាំទៅឆ្វេងមកបាទមិនសូវជាប្រើដៃប្រហែលនេះនៅទីបាទដាំមកជើងសងទៅវិញទៀតអ្នកម្នាក់បាទគឺសុតតែខ្លាំងអ
ាគឺនិយាយទៅគឺសុទ្ធតែជាជើងខ្លាំងអ្នកឆ្វេងជាយាមដើរចូលគាត់ឆ្វេងរងជាប់ដើរចូលទៀតអ្នកឆ្វេងបាទគេលោតបកជើងឆ្វេងគាត់ក្រដេតរងជាប់សពោព្យាយាមដើរចូលទៅបាទឆ្វេងទាត់ទៅមកសពោដើរចូលទៀតមកជើងស្ដាំរងបានល្អពោទាត់ថងរងជាប់វិញគាត់កាំរងជាប់វាយឹមដល់ចូលទៀតអ្នកឆ្វេងទាត់ឆ្វេងខ្វៃឆ្វេងចូលមុខបាទចាប់គ្រៀកគ្នាម្ដងមិញនេះកាត់ទៅឆ្ងាយពីគ្នាបាទចូលចិត្តគ្នាគួរសោកស្ដាយដែរលោកអញ្ញាកណាគាត់ចូលចាប់គាត់រៀងលឿនតិចគុំច្លោះគ្នាទៅមកគាត់ស្ដាំរងជាប់អ្នកឆ្វេងគាត់ស្ដាំរងជាប់ទៀតគាត់ឆ្វេងខាងក្រោមចាប់ទឹកទី2អង្កាពុជាចូលដល់ទឹកទី3កីឡាកររបស់កម្ពុជាបាទបង្គោលក្រហមគុំឈ្មោះវ៉ាត់ឆាដេសរ៉ានឆៃកីឡាករបង្គោលខៀវគាត់ជើងស្ដាំគាត់ឆ្វេងសងវិញបង្គោលដើរចូលគាត់ឆ្វេងទៀតខាងក្រោមហើយជាតឹងជាប់នឹងខ្សោយរបស់វត្តការនេះមកជើងឆ្វេងថែមទៀតអ្នកនឹងពីរគឺដូរវាច្រើនមកជើងដូរដោយកម្លាំងជើងវត្តឆ្វេងបាទជើងទេសំពោបាទគឺកម្លាំងជើងខ្លាំងខ្លាំងសងសៃដល់វត្តការនេះมันអាចយកដៃទាំងពីររបស់ហ៊ុននឹងរងបានយូរទេបាទចូលចាប់អោមលោកអញ្ញាកណាចាប់គាត់ឯនឹងពីរគួរជាបន្តទៀតពោភាជាបដើចូលគាត់ទៅជើងស្ដាំឆ្វេងគាត់តងទៅវិញចូលទៅទៀតគាត់ទៅជើងស្ដាំដើចូលវាយឆ្វេងគាត់ស្ដាំដើចូលទៅទៀតមើលលើមើលក្រោមគាត់ទៅជើងឆ្វេងដើវត្តឆារ៉េតពោគាត់ឆ្វេងតងគាត់ស្ដាំកិច្ចផត់អ្នកឆ្វេងចាប់ជើងគាត់វាយឆ្វេងខាងលើតៃទៅត្រាប់ឲ្យមានវត្តដេតអាចរងជាប់បាទមើលទៅកីឡាករថៃរូបនេះអត់ស្ទាន់អីបាទព្យាយាមចាប់កោងខ្លួនចាំដើរចូលគាត់ជើងឆ្វេងឆ្វេងគាត់ផងដើរចូលវាយឆ្វេងបាទមើលទៅនេះនឹង2គឺបាទអរជើងគួលគើដល់វិញបន្តការពួតទៀតបានពោភីយឹមដល់ចូលវត្តឆានទេគាត់ក៏ជើងស្ដាំពេកគាត់ផងគាត់ស្ដាំកិច្ចផុតគាត់ឆ្វេងស្ដាំគាត់សងទៅវិញគាត់ឆ្វេងស្ដាំគាត់សងទៅវិញដល់ចូលទៀតគាត់ឆ្វេងកិច្ចផុតគាត់ស្ដាំផងគាត់ឆ្វេងនឹងត្រង់បាទទួលលើកឡើងវិញបន្តការប្រកួតទៀតគាត់ឆ្វេងកិច្ចផុតគាត់ស្ដាំបាទកិច្ចផុតមកស្រូវមកស្រូវបាទរវាមែនតែនគុំសម្បូរគាត់ជើងគាត់ឆ្វេងរងជាប់គាត់ស្ដាំផងពោភាជាដើរចូលមកវិញអ្នកស្ដាំកិច្ចផុតដើរចូលទៅផ្សារទៀតវាយឆ្វេងចូលចាប់អោបគុំស្ដាំអុកជគុំស្ដាំចាប់ទឹកទី3បាទបន្ទាប់បីចកាវាយចេញទៅជាច្រើនក៏ប៉ុន្តែអ្នកទាំងពីរបាទចកាទាត់ចកាវាយមកដល់សំណុំបកអញ្ចឹងស្ដាំរោគជាប់ទៅអ្នកស្ដាំបៃឆ្វេងចូលគុំបញ្ជាបៃទឹកខ្ចាយបាទពោដើរចូលទៀតបៃស្ដាំកិច្ចផុតគាត់ស្ដាំរងជាប់គាត់ឆ្វេងរងជាប់ទៀតជាយាមដើរចូលបៃឆ្វេងចូលពោះចាប់អោបលោកអញ្ញាកណ្ដាលចាប់តែនឹងពីញែកចេញពីគ្នា
មួយទីនៅក្នុងទឹកទី4បាទជាពេលវេលាដែលនៅសេសសល់គាត់មកជើង5ធាក់ឆ្វេងគាត់ឆ្វេងដើរចូលវាយឆ្វេងចាប់គ្រាកាច់កោឡើងអុកចកងឆ្វេងអុកចកងស្ដាំលោកអាញាកណ្ដាលចូលរចាប់គាត់មួយទីបន្តទៀតជើងស្ដាំរងគ្រប់វាយឆ្វេងចូលពោះដើរចូលទៀតបាក់ដៃគ្នាទៅមកគាត់បញ្ជើងស្ដាំបាក់អូជើងដើរចូលគាត់ឆ្វេងខាងក្រោមវាយឆ្វេងតែមស្ដាំចូលទីមុខបាទអោបគ្នាអុកចកងចោលឡើងបាទអតាក់គ្នាបានប្រែជា3វិនាទីល្អមើលមែនតើបាទគាត់ស្ដាំរងគ្រប់វាយឆ្វេងដើរចូលទៀតបាក់ដៃគ្នាទៅមកវាយឆ្វេងម្ដែបាទដល់ចូលវាយបាត់3ដៃភ្លាមភ្លាមទៅកុងសំពូយាមដល់ចូលទាត់ស្ដាំសងវិញនៅវត្តរដេតឆ្វេងមកជើងទៀតបាទចូលកាប់កញ្ចឹងតតាមតែបាត់ដៃជួយរងមកដែរបាទវត្តរដេតឆ្វេងវាយចូលចាប់អោបអុកចកុងទៅមកជាយាមកាច់ផ្ដួលទួលទាំងលោកអាញាកដាលទៅតែទៀតបាទបាត់ព្រួខ្លួនដើម្បីធ្វើការចាត់ចែងក្នុងពីចេញពីគ្នាគួរនឹងបន្តទាត់ជើងឆ្វេងវាយឆ្វេងសងវិញវាយឆ្វេងបាទមកដៃនេះល្អមែនតើទីកុងសំពូឆ្វេងពីដៃបាទវាយចូលពេកត្រង់នេះលោកញ៉ាកដាលធ្វើការរាប់ចំណាយមើលទៅ1 2 3 4 5 6 7 8លោកក្បាលជាសញ្ញាលោកអាញាកដាគាត់មើលភ្នែកថាមិនអីទេបន្តការប្រកួតទៀតបានបាទវត្តរនេតដើរចូលរួមបែបនេះគឺខាត់ទូដើរចូលអុកចកងចាប់អុកកកចកងកងកងសងវិញកងថែមទៀតវត្តរនេតកងឆ្វេងអានស្ដាំបាទចាក់ច្រើនចង្គង់មែនតើក៏ប៉ុន្តែគុំចង្គង់មិនឈឺគុំខែមទៀតលោកអាញាកដាលចាប់ច្រំពីញែកចេញពីគ្នាបន្តទៀតវាយឆ្វេងបានម្ដេចហើយគុំកកោដើរចូលវាយឆ្វេងតែមទៀតចូលចាប់អោបដល់ចង្គង់ទៅមកចង្គង់ស្ដាំគុំស្ដាំខែមគុំស្ដាំខែមទៀតហើយវត្តរនេតលោកអាញាកដាលចាប់ច្រំពីញែកចេញពីគ្នាមកក្រៅសង្វៀនគួរតែបន្តទៀតចូលវាយឆ្វេងឆ្វេងវាយខែមគាត់ឆ្វេងខែមទៀតចាប់អប់កករុញចេញខ្សែសង្វៀនអង្គជង្គង់ទៅមកលោកអាញាកដាលចាប់ញែកខ្សែជាថ្មីគាត់ឆ្វេងវាយឆ្វេងគាត់ឆ្វេងខែមទៀតតើចូលគាត់ស្ដាំដើរចូលទៅវិញគាត់ឆារ៉ាដេតហើយចាប់អបកកលោកអញ្ញាកដាគាត់ចូលរចាប់ញែកមកកដាសំភឿនប្រគល់បន្តទៀតគាត់ឆ្វេងចូលគល់ផ្លូវវាយឆ្វេងចូលមុខអង្គជ្រៀងស្ដាំគាត់ចាប់អបអង្គជ្រៀងស្ដាំប្រងជ្រៀងគុំឆ្វេងថែមមួយទៀតគុំឆ្វេងថែមទៀតគុំឆ្វេងថែមទៀតចាប់ទឹកទី5ដែរព្រោះបានឲ្យបន្ទូឈ្នះចាញ់ដោយអៃតិឆានជ័យជំនះបាទលោកកីឡាករបង្គោលខៀវ1 Charadet so